ស្លាប់ស្លាប់នៅទឹកស្លាប់ល្អជាងវ៉ាន់ដាក់អត់ស៊ីឯងទីដែរឃើញញ៉ាំស្លាប់យកពីសក្តានដូចគ្នាស្លាប់ហ្នឹងពីសប្តាហ៍បាទស្លាប់លើទឹកមើលទៅល្អដើមចៃលោកអស្លាប់ឡាំអរដល់មកគេអត់ឃើញមកឡាយគេ